ខែតុលានេះយើងខ្ញុំសូមជូនចម្រៀងឈ្មោះកំសាន្តបំជុលឆ្នាំថ្មី ខ្លាំងក្រៀងខ្លាំងរំឆ្លើយឆ្លងតាពីពុកម៉ែបងអំមាននិយាយតាឈើមើលទីមត្រាទឹកមុខប្រំប្រៃ ខ្លាក្រុមតែវិញសៃសម្រាប់ថែមការឲ្យបានចូលទីក្នុងឆ្នាំចប់នៃឲ្យបានដាច់ខាតរួមរួមកំពុងឡើងទៀតឲ្យល្អទេត្រង់ពុំរណាំងសេមហាសាមគ្គីជិនវៃអាក្នុងយន់លើចោលទៅជាទៀតឲ្យវាទឹកញាភិនអររលីឆាប់ឲ្យវាទឹកញាភិនអររលីឆាប់